Chelsea រកបានគ្រូថ្មីហើយបងប្អូនតោខៀវ Chelsea រកបានគ្រូថ្មីហើយគឺ Mauricio Pochettino ជនជាតិអាហ្សង់ទីនផ្លូវការហើយអញ្ចឹងដើម្បីកែឆ្នៃ Chelsea សម្រាប់ឆ្នាំក្រោយឆ្នាំនេះ Chelsea គឺមិនធ្លាក់ទេហើយក៏មិនជាប់ទៅលេងពានអីដែរ Pochettino ដែលធ្លាប់ជួយឲ្យក្រុមបាល់ទាត់ Spurs បានលេខ2 2ឆ្នាំជាប់គ្នាជួយឲ្យ Spurs បានទៅវគ្គផ្ដាច់ព្រាត់ Champions Leagueហើយទៅដឹកនាំក្រុមប៉ារីសបានលទ្ធផលល្អល្អឥឡូវមក Chelsea ម្ដងតើ Chelsea មានយុនជាមួយនឹងគ្រូបង្វឹកនេះដែរឬទេ Chelsea កាលពីម្សិលមិញដូចជាប្រកួតស្មើគ្នា2ទល់នឹង2ជាមួយនឹងក្រុមបាល់ទាត់ Nottingham Forest ឥឡូវថ្ងៃនេះខ្ញុំសូមជូន3គូជូនដល់បងប្អូនបាទ complete យប់ឡើងមើលយប់នេះ CBS live កំភ្លើងធំ Arsenal live កំភ្លើងធំ Arsenal បាទអញ្ចឹងយប់នេះ Arsenal ក៏លេងMan City ក៏លេងដែរ Man City និង Arsenal ដូចខ្ញុំប្រាប់បងប្អូនចឹងស៊ីច្រើនច្រើនណាស់បងប្អូនហើយយប់នេះមិនថាក្រៅដីក្នុងដីទេ Man City ស៊ីច្រើនច្រើន Arsenal ស៊ីច្រើនច្រើនបាទចឹងថែមមួយគូទៀត3គូគឺ Atletico Madrid នៅឯ Spain At Madrid លើបើថាយប់នឹងក៏ឈ្នះ LJ ក៏ឡើងលេខ2ទៅជន់តលាក់ Real Madrid បាទអញ្ចឹងគឺជាអ្វីដែរអរជូនដល់បងប្អូនសម្រាប់ការប្រកួតនេះអញ្ចឹងសូមបងប្អូនបើក account 55855អ្នកដែលមានហើយគឺកំពុងតែបន្តលេងយ៉ាងសប្បាយរីករាយអ្នកដែលមិនទាន់មានទេសូមបើកបាទសូមបើក account 55855កណនីបើបងប្អូននៅ Telegram គឺបងប្អូនអាចបើកស្រាប់តាមរយៈ link បើបងប្អូនកំពុងតែមើលក្នុង page សូមចុច link Telegram ទៅចូលទៅដល់កន្លែងនឹងទៀតដែរជូន3គូស្អែកហូបគុយទាវសប្បាយសប្បាយណាបងប្អូនណាអរគុណ